ដែលបីទល់នឹង3មិនធម្មតាទេអញ្ចឹងប្រាថ្នាប្រាថ្នាបង្វិលមួយជុំចោះមកជួយដល់ចនហ្វ្រីតចនតាមបែបដៃព្រោះនេះខ្ញុំនិយាយបើមួយចោះចំពោះប្រកាន់រៀបនៅភ្នំពេញក្រោនទស្សនាជាបន្តចនហ្វ្រីតរបស់ISI ចនហ្វ្រីតបញ្ជូនមកក្រោយអាគូស្ទីញ៉ូសុតដឹកពេងហូសេម៉ាលើបកក្រោយសេរីមួយសិតអឹកពីនោះទៀតទាត់ជួយថោកមានសូស៊ីដានបាទការបកបកភ្លាមភ្លាម ដំណើរការប្រកួតបានដល់ទឹកបាទរួមទាំងការជះផងដែរអូចូលរីកម្ដងទៀតបញ្ជូនទៅខាងស្ដាំទប់បាត់ល្អដែលអឹងមីនុនក៏បន្តិចតែអូមួយបាល់នេះបាទផ្លាត់ទៅប៉ះអញ្ញាកដាលអត់អីទេបាទចនហ្វ្រីតថ្ងៃបណ្ដានេះទៅការប្រកួតបន្តគឺចូលដល់វគ្គ รัตนาจอห์นฟริดรัตนารัตนาเตียงบาลเตเวกสรยุทธ์กัดจอห์นฟริดชาร์ปจอห์นฟริดกระเลงเมืองโกลดาวสันจอห์นฟริดเตียงตะบกบันไดบรรจุจดกระเอาไปอมสรดออยมอกสะพายสะพายจอห์นฟริดจอห์นฟริดเมืองเทเวกเมืองสนามถัดตาตัวเตยตีนาตัวเตียนเฮเดอร์กัดมวยสันเฮียประตูนาเตยจอห์นฟริดเตียงบาลบานจอห์นฟริดเอาเฮเดอร์เฮเดอร์ จอห์นฟริดរបស់ISIจอห์นฟริดពីពាក់កណ្ដាលតារាងទៅលេងឆ្ងាយឬក៏លេងជិតទៅបែរមួយសិនអូថយក្រោយបាទមកចុះភ្លីតឡើងចុះមកជួយអឹមមីនុនតែតលាក់តលាក់ចុះកន្លែងឡើងទាញទៅក្រោយទីកណ្ដាលចាំជួយបាទដូចសភាបញ្ជូនបន្តទៅចនហ្វ្រីតចនហ្វ្រីតចែកទៅខាងឆ្វេងឲ្យអៀមរតនាពីឈូរីមរតាឈូរីបញ្ជូនឲ្យតេតស៊ូមីសវ៉ាដួលត្រឡប់មកជុំ ងើបមកទាត់បាល់លេវេសវីលីបានបាល់ត្រូវទៅតាមទួនាទីចនហ្វ្រីតគ្រាន់តែដូរពីអ្នកភ្លាមស្ថានភាពរៀងប្រែប្រួលផ្លែតតែម្ដងសំអល់ទីណាលើកបាល់ទៅហើយតែដោយសុខវឌ្ឍនាដូចជានៅក្នុងនឹងនៅឡើយទេដួលដោយចនហ្វ្រីតលីណាក៏លិចមកក្បាច់នេះស្អាតម្លេះបាទចនហ្វ្រីត ទីណាអូយល្អម្លេះបញ្ជូនដល់ចនហ្វ្រីតហ្វ្រីតកាត់មកវិញប៉ះចនហ្វ្រីតចនហ្វ្រីតចោះទៅខាងមុខទេបាទយើងត្រៀមមកលេខ5និងលេខ9ត្រៀមដូរចូលហើយចឹងចនហ្វ្រីតដូរចាញ់ចំនួនវិញដោយកាំងសេន